ួរយើងខ្ញុំឈ្មោះម៉ាឡានីជាសាស្ត្រាចារ្យវិទ្យាជីវវិទ្យាផ្នែកវិទ្យាទី12ទី16ហើយសប្តាហ៍ថ្ងៃនេះខ្ញុំរៀននៅ School កម្ពុជា School កម្ពុជាក៏មានជាច្រើនសម្រាប់ឲ្យសិស្សានុសិស្សទៅការជ្រើសរើសដើម្បីរៀនណែតាមអនឡាញពួកជាទាំងអស់នោះមានដូចជាជំនាញជារូបជាទីមានជាភាសាខ្មែរជីវវិទ្យានិងមុខជាបន្ថែមផ្សេងផ្សេងទៀតដូចជាភាសាបរទេសដូចជាអង់គ្លេសចិនកូរ៉េចិនជប៉ុនចាមានគ្រប់ថ្នាក់ទាំងអស់ហើយបន្ថែមនៅទៀតនៅវិស័យកម្ពុជាយើងគឺមានបន្ថែមទៅលើចំណុចផ្សេងផ្សេងទៀតដូចជាការប្រឡងចូលមហាវិទ្យាល័យណាប្រឡងចូលសាលាពេទ្យឬក៏ប្រឡងគ្រូណាជាគ្រូវិជ្ជាចាអញ្ចឹងនៅខាងនៅវិស័យកម្ពុជាយើងមានមុខជាច្រើនសម្រាប់ឲ្យសិស្សានុសិស្សដែលបន្ទាប់ពីប្រឡងសញ្ញាបត្រវិជ្ជាគុំហើយមានបងប្រឡងនឹងការជ្រើសរើសនៅមុខជាផ្សេងផ្សេងដើម្បីសិក្សានៅគ្រប់ថ្នាក់ទាំងអស់នៅក្នុងការសិក្សាអំពីមុខជាផ្សេងផ្សេងនៅតាមវិស័យកម្ពុជាគឺមានចំណុចពិសេសមួយថាវាងាយស្រួលដល់កូនកូនអ្នកចង់សិក្សាមុខជាផ្សេងផ្សេងដែលយើងជួបចិត្តឬជាគណិតគ្រូគីមីជីវៈអីហ្នឹងថាកាលខ្លួនចង់សិក្សាតាមមុខជាទាំងអស់ហ្នឹងតាមវិទ្យាស្គូគូនអាចព្រមដែរតែមកក្រុមហ៊ុនប្រតិបត្តិអ្នកគេអាចផ្ញើជាមុខជាដែលកូនចង់បានចង់រៀនហ្នឹងណាចាតាមហ្នឹងចាហើយវាងាយស្រួលមួយទៀតថាការសិក្សាតាមវិស័យកម្ពុជាការសិក្សាតាមអនឡាញវាចំណាយពេលវេលាសិស្សកូនបាច់ធ្វើដំណើរថ្ងៃនៅចំណាយពេលវេលាហើយកូនអាចសិក្សាតាមផ្ទះឬក៏មិនចឹងទេបើកូនធ្វើដំណើរទៅកន្លែងណាកូនមានទទួលស័ក្តិហើយកូនអាចសិក្សាបាននៅកន្លែងផ្សេងផ្សេងទៀតណាចាវាមានភាពងាយស្រួលចឹងហើយការសិក្សាតាមអនឡាញរបស់ School Cambodia យើងថាវាមានចំណុចពិសេសទៀតថានៅពេលដែលកូនសិក្សាទៅលើមុខជាមួយមួយហើយណាហើយកូនឆ្ងល់ណាកូនអាចសួរណាអាចសួរមកខាងក្រុមមើលក្រុមទីពីមានក្លឹបសិក្សាណាចាអាចឆ្លើយចំណល់កូនណាចាឆ្លើយសំណួរកូនឆ្ងល់ឯងថាគេអាចឆ្លើយបានយល់ដែរមកទីបន្ថែមទៅលើចំណុចដែលកូនទីមួយចំណុចពេលវេលាចំណុចខាងការចាឲ្យមានសុខភាពណាអញ្ចឹងការសិក្សាបងឯកសារបច្ចេកវិទ្យាការចម្រើនផងនៅប្រទេសទីយូរផ្សេងទីក៏មានសិក្សាតាមវិស័យវិទ្យាដែរតាមអនឡាញណាចាហើយនៅក្នុងប្រទេសកម្ពុជាយើងក៏មានការសិក្សាតាមអនឡាញដែរដូចជាការសិក្សាតាមបច្ចេកវិទ្យាមួយដែលធ្វើឲ្យសិស្សងាយស្រួលមែនទែនណាក្នុងការសិក្សាហើយគុណសិក្សាតាមរយៈវិស័យកម្ពុជាគឺថាគុណអាចសិក្សាបានជាមួយនៅលោកគ្រូសាស្ត្រាចារ្យ33ណាដែលមានបទពិសោធន៍ពីឆ្នាំណានៅក្នុងការបង្រៀនអញ្ចឹងពិតជាមានបច្ចេកទេសនិងមានបទពិសោធន៍ក្នុងការណែនាំណាដល់បងប្អូនរបស់គ្នាដើម្បីមានភាពងាយស្រួលណាក្នុងការចាប់យកនូវចំណេះដឹងផ្សេងផ្សេងណាតាមជាជំនួយរបស់ចាស់សាស្ត្រាចារ្យចំណុចនេះយើងចង់បង្ហាញថាការសិក្សាតាមរយៈ e-school គឺមានអត្ថប្រយោជន៍ច្រើនណាស់ដល់ដល់ការច្រើនសម្រាប់